កាលពីម្សិលមិញខ្ញុំបានឃើញវីដេអូនេះហើយខ្ញុំសង្វេគមែនតែនពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គមមកគឺអ៊ំស្រីម្នាក់នេះបានគាត់បានអ៊ីវកូនរបស់គាត់ដែលបានស្លាប់នេះបងប្អូនអើយគ្មានអ្វីរុំខ្លួនតលតែសោះសំបីតែលុយ100រៀលបាទសំបីតែឡានពេទ្យដឹកទៅផ្ទះហើយមិនដឹងថាផ្ទះគាត់នៅឯណាគាត់បានអ៊ីវកូនគាត់ទៅរកកន្លែងមណ្ឌលមួយបាទបងប្អូនចាំមើលផ្លាកនៅខាងលើណាហើយវីដេអូនេះខ្ញុំបានប្រភពពី Facebook របស់ពី page របស់បងស្រីម្នាក់សុំមិនបញ្ចេញឈ្មោះដែលគាត់បានបង្ហាញហើយគាត់បានជូនលុយ20000បងប្អូនអើយខ្ញុំសង្វេគមែនតែននៅក្នុងបណ្ដាញបងប្អូនមើលចោះបាទមើលចោះថាតើសង្វេគប៉ុណ្ណាបាទទៅហៅគេហើយបាទនេះបាទគេស៊ូមកមើលទៀតបាទគេនេះអីគេអង្គការសង្គ្រោះបាទម៉ូសេកម្ពុជាបាទនេះឃើញទេបាទជួយកុមារកម្ពុជានេះយើងអត់មាននិយាយប៉ះពាល់អង្គការគេទេតែគាត់ទៅរកគេជំនួយហើយក៏អត់មានអ្នកណាចេញមកដែរបាទមានអ្នកចេញមកមិនអត់ទេបងប្អូនគេសួរគេនាំក៏ប៉ុន្តែគេមិនទទួលខ្មោចទេក៏ប៉ុន្តែខ្ញុំគាត់ថាខ្ញុំសង្វេគក្នុងនាមជាខ្មែរដូចគ្នាក្នុងនាមជាមនុស្សដែលយើងមានជីវិតដូចគ្នាហេតុអ្វីក៏ជីវិតគាត់សង្វេគខ្លាំងម្ល៉េះសង្វេគខ្លាំងណាស់បងប្អូនណាហើយបាទអ៊ីវកូនមកបងប្អូនណាបាទហេតុតែកូនគាត់ស្លាប់ទៅហើយក៏ប៉ុន្តែបាទគាត់នៅតែ3នៅតែអ៊ីវបងស្រីក៏គាត់ហុចលុយឲ្យ20000រៀលបាទគាត់លើកដៃសាពះហើយខ្មោចគឺធ្ងន់ណាស់បងប្អូនបាទមិនស្រាលទេណាបាទខ្មោចធ្ងន់ណាស់បាទយូរទៅធ្ងន់ទៅហើយមិនដឹងថាស្លាប់ប្រហែលម៉ោងស្លាប់ពីមន្ទីរពេទ្យណាមកនោះទេបាទអញ្ចឹងមិនដឹងថាស្លាប់នៅមន្ទីរពេទ្យឬស្លាប់នៅណាទេនឹងខ្ញុំសូមនិយាយតាមត្រង់បែបនេះណាបងប្អូនណាតែហេតុអ្វីក៏មិនមានអ្នកណាមើលឃើញជួយរាយការណ៍ឲ្យមានចំណាត់ការពីមេភូមិមេឃុំឬមួយក៏អង្គភាពរបស់មន្ទីរពេទ្យនៅក្នុងតំបន់នេះដើម្បីជួយសង្គ្រោះគាត់ផងដឹកសពកូនគាត់ដឹកគាត់យកទៅផ្ទះផងផ្ទះនៅឯណាលោកហើយឃើញហើយសង្វេគចិត្តតក់ស្លុតណាស់ជីវិតយើងជីវិតគេមានតែការបួងសួងបន់ស្រន់បាទនៅក្នុងចិត្តបាទសូមឲ្យក្មួយបាទជាតិក្រោយកុំឲ្យអភ័ព្វដូចជាតិនេះទៀតបាទសូម្បីតែស្លាប់មែនតែនៅរកកន្លែងស្លាប់អត់ឃើញអាសូរម្ដាយទ្រូងម្ដាយតាំងពីពោផ្ទៃបង្កើតរហូតដល់ស្លាប់ទៅវិញនៅ3ត្រកងកូនរហូតខ្ញុំមើលវីដេអូនេះហើយខ្ញុំសង្វេគតក់ស្លុតនៅក្នុងចិត្តខ្លាំងបំផុតបងប្អូនអញ្ចឹងបងប្អូននៅក្នុងបណ្ដាញសង្គមណាដឹងគាត់នៅកន្លែងណាអីសូមជួយផងហើយម្សិលមិញនេះបាទឃើញលោកជំទាវហើយនឹងបងប្អូនដែលគាត់មានសទ្ធាកំពុងតែស្វែងរកបងប្អូនណាដឹងបាទសូមជួយខមមិនបាទជួយគាត់ផងជួយដើម្បីជាលុយធ្វើបុណ្យជាមឈូសខ្ញុំមើលតែគាត់ខ្ញុំអសូរចិត្តម្ដាយណាស់ម្ដាយគេម្ដាយយើងហើយក្នុងនាមខ្ញុំជាឪពុកម្នាក់ប្រសិនបើឃើញបែបនេះបាទគឺសង្វេគតក់ស្លុតនៅសង្ខារធម៌របស់មនុស្សដែលមិនទៀងហើយនៅពេលដែលទៀងនឹងស្លាប់ទៅវិញហើយបាទរោគតែកន្លែងដឹករោគតែអ្វីដឹកសពយកទៅផ្ទះក៏មិនឃើញត្រូវម្ដាយអ៊ីវម្ដាយ3ត្រកងយកទៅក្នុងនាមជាម្ដាយទឹកដោះដែលធ្លាប់បីបំកូនដែលធ្លាប់បំបើកូនរហូតដល់ស្លាប់ទៅវិញហើយបងស្រីគាត់ហុចលុយ20000នេះគាត់ប្រាប់ថាគាត់អត់មានដែរតែគាត់មានចិត្តឲ្យទាំងអស់បាទគាត់មកពីមន្ទីរពេទ្យដែរណាបងប្អូនមកឃើញហើយសង្វេគខ្លាំងមែនតើដូច្នេះសូមបងប្អូនបាទជួយស្រាវជ្រាវទៅបានឃើញនៅកន្លែងណាជួយប្រាប់ដល់សប្បុរសជនសប្បុរសធម៌ដែលគាត់មានចិត្តចង់ជួយមានចិត្តមេត្តាសង្គ្រោះដល់គ្រួសារអ៊ំស្រីនិងកូនរបស់គាត់ដែលជាសពវិញហើយបានធ្វើបុណ្យធ្វើទានផងបាទអរគុណជម្រាបលាបងប្អូន